្ចឹងមានផែនទីហើយត្រូវតែធ្វើការជាក់ស្ដែងគឺបោះបង្គោលពុំដែរចូលលើមូលដ្ឋាននេះភាគីទាំងពីរបានចាប់ប្រោមធ្វើការជាមួយគ្នានៅក្នុងស្មារតីយោគយល់និងប្រកបដោយការទទួលខុសត្រូវខ្ពស់បំផុតរហូតសម្រេចបាននៅសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985រវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមដែលត្រូវបានចុះហត្ថលេខានៅថ្ងៃទី10ខែតុលាឆ្នាំ2005កម្មវត្ថុនៃសន្ធិសញ្ញាបំពេញបន្ថែមនេះគឺសំដៅកែសម្រួលទិសដៅនៃខ្សែព្រំដែនគោកដើរតាមទន្លេឬផ្លូវទឹកដើម្បីកំណត់ខ្សែព្រំដែនដើរតាមទន្លេឬផ្លូវទឹកស្របតាមគោលការណ៍និងការអនុវត្តអន្តរជាតិពោលគឺទី1ចំពោះកំណត់ព្រំដែនទឹកដើរតាមព្រៃទឹកដែលมันអាចធ្វើចរាចរបានខ្សែព្រំដែនត្រូវដើរតាមបន្ទាត់ទ្រូងនៃផ្លូវទឹកនោះទី2ចំពោះកំណត់ព្រំដែនទឹកតាមព្រៃស្ទឹងដែលអាចធ្វើចរាចរបានខ្សែព្រំដែនត្រូវដើរតាមបន្ទាត់ទ្រូងនៃជ្រលងទឹកជ្រឹកសូមបញ្ជាក់លើចំណុចនេះបន្តិចព្រែកវាមាន2របៀបព្រែក1ដែលមិនប្រភេទព្រែក1វាអត់ធ្វើចរាចរតាមធ្វើចរាចរបានទេដូច្នេះយើងត្រូវពុះទ្រូងព្រែកនឹងតែម្ដងចំពាក់កណ្ដាលទ្រូងព្រែកនឹងតែម្ដងជាខ្សែព្រំដែនឯព្រែកស្ទឹងណាអាចធ្វើចរាចរបានយើងយកចលងទឹកជ្រៅធ្វើជាខ្សែព្រំដែនលទ្ធផលនៃការកិច្ចការងារនេះតើបានមកជាអ្វីត្រង់ចំណុចនេះយើងគួរធ្វើការកត់សម្គាល់ថាស្របតាមគំនូសខ្សែព្រំដែនដើរតាមផ្លូវទឹកនៃផែនទីដែលអាណាព្យាបាលបារាំងបានបន្សល់ទុកឲ្យនោះគឺมันអាចគឺมันមានការយកចិត្តទុកដាក់ដល់ការបែងចែកទឹកសម្រាប់ប្រជាពលរដ្ឋនៃភាគីទាំងសងខាងនៅតាមបណ្ដោយព្រំដែនដែលមានព្រែកឬស្ទឹងនោះនេះទេបានន័យថានៅតាមទីតាំងមួយចំនួនដែលមានភាគីណាម្ខាងទទួលបានតែមួយច្រាំងភាគីនោះនឹងមិនអាចប្រើប្រាស់ទឹកបានឡើយជារួមករណីនេះភាគច្រើនមាននៅខាងកម្ពុជាយើងខ្ញុំសូមបញ្ជាក់ថាខ្សែព្រំដែនដើរតាមផ្លូវទឹកនៃព្រំដែនគោករវាងកម្ពុជាវៀតណាមមានប្រវែងសរុបប្រមាណជា383គីឡូម៉ែត្រកន្លះក្នុងនោះរដ្ឋបាលអាណាព្យាបាលបារាំងបានគូសទឹកដាក់ទឹកនៅខាងកម្ពុជាប្រវែង191គីឡូម៉ែត្រដែលសុទ្ធសឹងជាតំបន់អេសានមានប្រជាជនរស់នៅតិចតួចដូចជានៅខេត្តរតនគិរី
មណ្ឌលគិរីនិងកញ្ចេះជាដើមចំណែកឯខ្សែព្រំដែនដើរតាមផ្លូវទឹកដែលបារាំងគូសទៅឲ្យខាងភាគីវៀតណាមវិញមានប្រវែងសរុប192គីឡូម៉ែត្រកន្លះតែសុទ្ធសឹងជារបន់ដែលមានប្រជាជនរស់នៅកកកដូចជានៅកំពង់ចាមស្វាយរៀងព្រៃវែងកណ្ដាលនិងតាកែវជាដើមក៏ប៉ុន្តែតាមសន្ធិសញ្ញាបំពេញបន្ថែមគីទាំងពីរបានឯកភាពគ្នាចែកទឹកពាក់កណ្ដាលម្នាក់ចំណុចនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋនៃប្រទេសទាំងសងខាងពិសេសសម្រាប់ប្រជាពលរដ្ឋកម្ពុជាពីព្រោះនៅក្នុងការអនុវត្តជាក់ស្ដែងទៅថ្ងៃក្រោយប្រជាពលរដ្ឋកម្ពុជាដែលរស់នៅតាមបណ្ដោយខ្សែព្រំដែនទឹកក៏មានសិទ្ធិប្រើប្រាស់ទឹកទន្លេព្រែកស្ទឹងទាំងនោះដោយមិនចាំបាច់សុំការអនុញ្ញាតពីភាគីវៀតណាមទៀតទេឯខាងភាគីវៀតណាមក៏មិនចាំបាច់សុំភាគីកម្ពុជាដែរបើសិនជាមាន